ឡាននេះយើងអាចបញ្ជាតាមរយៈ smart key ឲ្យវាទៅមុខឲ្យវាទៅក្រោយបានបាទដូចឡានបញ្ជាអញ្ចឹងបងប្អូនអរគ្នាបាទហើយអត់ចាំបាច់មានអ្នកបើកក្នុងឡានទេហើយ option នេះគឺវាល្អមែនទែនបាទសម្រាប់ពុកម៉ែបងប្អូនដែលចតឡានកន្លែងស្អៀតស្អៀតបាទខ្ជិលបើកទ្វារចូលទៅក្នុងឡានដើម្បីកុំឲ្យប៉ះឡានគេអញ្ចឹងណាបងប្អូនបាទបងប្អូនអាចប្រើ option នេះបានបាទហើយវាទំនើបមែនទែនបាទវាដឹងថានៅខាងមុខមានឧបសគ្គឬក៏នៅខាងក្រោយមានឧបសគ្គអីវានឹងជន់ប្រាំងដោយស្វ័យប្រវត្តិបាទហើយនេះគឺជាប្រភេទរថយន្តដែលអត់ប្រើសាំងអត់ប្រើម៉ាស៊ូតអត់ប្រើហ្គាសបាទគឺអគ្គិសនីសុទ្ធ 100% របស់ក្រុមហ៊ុន Kia បាទផលិតនៅក្នុងឆ្នាំ2024បាទដែលមានឈ្មោះថា Kia EV5 ប្រភេទ Land Version ឬក៏ Land Option បាទបើកបរបានចម្ងាយ530គីឡូម៉ែត្របាទហើយបងប្អូនមើលទៅបាទឡានតម្លៃតែ30,000 ដុល្លារជាងទេបងប្អូនបាទប៉ុន្តែបើនិយាយពី option និយាយពីរូបរាងវិញគឺមិនសមនឹងតម្លៃ30,000ជាងទេបងប្អូនឡាននេះបាទប្រភេទអគ្គិសនីសុទ្ធណាបងប្អូនបាទ Kia EV5 ស៊េរីឆ្នាំ2024បាទមើល stop មុខមើល stop ក្រោយ interior គេអីគឺស្អាតមែនទែនបងប្អូនបាទសម្រាប់ឡាននេះដែរគឺទលាយបងប្អូនបាទទលាយទំហំ space ខាងក្នុងវាបើខ្ញុំប្រៀបធៀបអាចនឹងទំហំប្រហែលនឹង Lucid RX 350បាទឡាននេះខាងក្នុងស្អាតបាទការ design ស្អាតទាំងក្នុងទាំងក្រៅហើយនឹង option ទំនើបបាទឡានតែ 30,000 ជាងទេ option សឹងតែមានគ្រប់សពហើយបងប្អូនអរគ្នាបាទមានកាមេរ៉ា360មានចាប់កន្លងផ្លូវចាប់ប្រាំងស្វ័យប្រវត្តិ parking sensor កាមេរ៉ា360ដបល់កញ្ចក់គឺមានមកកាផ្លែបងប្អូនបាទហើយឡាននេះគឺជាប្រភេទឡានមកទឹកបាទដែលម្ចាស់គាត់ទៅតែប្រើបាន2000គីឡូទេបាទអត់ឯសាគាត់លក់គាត់ចង់អាប់ដេតទៅអាប្រមាណប្រភេទទៀតបាទ option ហើយនឹងគីឡូខ្ពស់ជាងនេះគឺជាប្រភេទ wave version បាទហើយឡាននេះថ្មីក៏យើងមានបាទថ្មីយើងមានដែរតម្លៃតែ 30,000 ដុល្លារជាងដូចគ្នាទេបងប្អូនបាទគាត់ថាឡាននេះមកទឹកគាត់លក់តម្លៃក្រាំថ្មីតិចតួចបាទហើយបើសិនជាបងប្អូនចាប់អារម្មណ៍អីបងប្អូនអាចអញ្ជើញតាក់ទងមកបានហើយឡាននេះតាក់ទងជាមួយនឹងគុណភាពគឺតានាបាទដូចថ្មី 99% បាទគាត់បတ်ស្កុតមកជុំហើយម្ចាស់ស្រីទៀតបាទគាត់ប្រើថែមែនតើគាត់គ្រាន់តែបើកក្នុងក្រុងតិចតួចជូនកូនគាត់ទៅសាលាទេបាទដោយសារគាត់ឃើញថាសំចៃហើយគាត់សាកមកពេញគាត់អាចជិះបានចិត្តមកទឹកបាទក្នុងក្រុងបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បានប្រភេទឡានអគ្គិសនីយកទៅប្រើបាទប្រភេទ Kia EV5 បាទមាន Land Version មាន Wave Version បងប្អូនអាចចាក់ទៅមកខាងខ្ញុំបានបាទដែលយើងនាំចូលប្រភេទអគ្គិសនីច្រើនគ្រឿងយកមកលក់បាទហើយជាក់ស្ដែងឡាននេះក្នុង stock យើងមានតែមួយគ្រឿងហ្នឹងទេបាទស្រាក់លេខបាទហើយសម្រាប់បងប្អូនដែលចង់បានថ្មីបងប្អូនអាចធ្វើការតាក់ទងមកខាងខ្ញុំបានបាទយើងមានច្រើនប្រភេទយើងមានច្រើនគ្រឿងបាទតាក់ទងជាមួយនឹងប្រភេទអគ្គិសនីនេះអរគុណច្រើនបងប្អូនបាទ